សួស្តីប្រិយមិត្តទាំងអស់គ្នាស្វាគមន៍មកកាន់ Channel របស់ខ្ញុំបាទនៅថ្ងៃនេះគឺខ្ញុំលើកយករឿងមួយទៀតហើយដែលជារឿងលក្ខណៈបែបផ្សងព្រេងដ៏អស្ចារ្យដែលមានចំណងជើងថា Journey to the Center of the Earth បបោប្រជាភាសាខ្មែរបានន័យថាដំណើរផ្សងព្រេងទៅកាន់ស្នូលនៃផែនដីអញ្ចឹងអ្នកទាំងអស់គ្នាប្រកាសចង់ដឹងឲ្យថានៅក្នុងស្នូលផែនដីនេះមានអ្វីខ្លះមានសត្វអ្វីមានរុក្ខជាតិអ្វីនិងមានអ្វីប្លែកៗផ្សេងជាច្រើនទៀតដូច្នេះអ្នកទាំងអស់គ្នាមិនបាច់ឆ្ងល់ទេខ្ញុំនឹងប្រាប់អ្នកទាំងអស់គ្នាអញ្ចឹងមនុស្សជួយដល់សេចក្តីខ្ញុំសង្ឃឹមតែអ្នកទាំងអស់គ្នាកុំភ្លេចជួយចុច Subscribe បាទបើមិនចុច Subscribe ទេមនុស្សកក់ទៀតហើយហីមីកងអញ្ចឹងអ្នកដែល Subscribe ឲ្យបែបបរំទេសិតតែជាមនុស្សល្អបាទអញ្ចឹងកុំឲ្យខាត់ពេលយូរយើងជួយដល់សេចក្តីរបស់យើងតែម្ដងរឿងរបស់យើងចាប់ផ្ដើមឡើងដំបូងដោយតួប្រុសរបស់យើងមានឈ្មោះថា Trevor នឹងកំពុងដេកយកសពថាបងប្រុសរបស់គាត់នឹងមានឈ្មោះថា Mac នឹងបានធ្លាក់ទៅក្នុងបន្ទប់ភ្នំភ្លើងកំឡុងពេលដែលសត្វ Dinosaur នឹងកំពុងតែដេញគាត់អញ្ចឹងតួឯកប្រុសរបស់យើងមានទួលនីតិជាគ្រូបង្រៀនផ្នែកសិក្សាអំពីការបំទប់ភ្នំភ្លើងថ្នាក់របស់គាត់មិនសូវមានសិស្សច្រើនប៉ុន្មានទេព្រោះសិស្សធុញនឹងការរៀនមុខវិជ្ជានេះណាស់បន្ទាប់មកបន្ទប់សាលជារបស់បងប្រុសគាត់ Mac នឹងក៏ត្រូវបានគេនឹងបំរុងបាត់ចោលដែរដោយសារខ្វះជំនួយដែលរឿងនេះធ្វើឲ្យគាត់ពិបាកចិត្តជាខ្លាំងឥឡូវនេះគ្រួសាររបស់គាត់នឹងមានឈ្មោះស៊ីនដែលទៅជាកូនប្រុសរបស់ម៉ាក់នឹងបានមកនៅជាមួយគាត់នឹងរយៈពេល10ថ្ងៃបន្ទាប់ពីម្ដាយរបស់ស៊ីនបានដាក់ស៊ីននៅផ្ទះនេះរួចគាត់ក៏បានត្រឡប់ទៅវិញប៉ុន្តែគាត់ក៏បានទុកប្រអប់មួយដែលជាកម្មសិទ្ធិរបស់ម៉ាក់អញ្ចឹងម៉ាក់នឹងគាត់បានបាត់ខ្លួនយូរយារហើយមកហើយមិនដឹងពីមូលហេតុបានច្បាស់លាស់នោះទេដំបូងស៊ីនហាក់ដូចជាមិនចាប់អារម្មណ៍ជាមួយនឹង Trevor ឡើយមើលទៅគាត់ដូចជាមនុស្សមិនសូវគ្រប់ទឹកប៉ុន្តែបន្ទាប់ពី Trevor និយាយអំពីភាពអស្ចារ្យរបស់ម៉ាក់ដែលត្រូវជាពុករបស់ស៊ីននោះស៊ីនក៏បង្ហាញការចាប់អារម្មណ៍ទៅលើម៉ាក់វិញនៅក្នុងប្រអប់របស់ Mac នោះ Trevor ក៏បានរកឃើញសៀវភៅមួយដែលមានចំណងជើងថា Journey to the Center of the Earth នៅក្នុងសៀវភៅនោះ Trevor នឹងបានរកឃើញការកត់សម្គាល់របស់ Mac ដូច្នេះហើយគាត់ក៏បានទៅបន្ទប់សាលជាតិរបស់គាត់ទាំងយំដើម្បីស្រាវជ្រាវទាក់ទងនឹងការកត់សម្គាល់របស់ Mac នេះបន្ទាប់មកគាត់ក៏ដឹងថាគាត់ត្រូវតែទៅ Iceland ដើម្បីស្រាវជ្រាវទាក់ទងនឹងការបាត់ខ្លួនរបស់ Mac នេះបន្ទាប់មកគាត់ក៏បានសម្រេចចិត្តក្នុងការបញ្ជូនស៊ីនឹងត្រឡប់ទៅកាន់ប្រទេសកាណាដាវិញហើយគាត់នឹងជាអ្នកទៅ Iceland តែម្នាក់ឯងប៉ុន្តែស៊ីនបានបដិសេធព្រោះស៊ីនឹងចង់ស្រាវជ្រាវទាក់ទងនឹងឪពុករបស់ខ្លួនដែរដូច្នេះពួកគេទាំងពីរក៏បានធ្វើដំណើរមកជាមួយគ្នាពេលមកដល់ Iceland ពួកគេទាំងពីរនឹងក៏បានមករកអ្នកវិទ្យាសាស្ត្រម្នាក់ដែលសិក្សាអំពីការបន្ទប់ភ្នំភ្លើងដូចគ្នាតែបែរជាបានជួបគុណសិទ្ធិរបស់សាស្ត្រាចារ្យនោះទៅវិញហើយនាងក៏បានប្រាប់ពួកគេថាឪពុករបស់នាងបានបាត់បង់ជីវិតយូរមកហើយហើយនាងបានបន្ថែមទៀតថាឪពុករបស់នាងនិង Mac ដែលទៅជាបងប្អូនរបស់ Trevor នោះសុទ្ធតែជាមនុស្សឆ្កួតព្រោះពួកគេទាំងពីរនឹងជឿថាការសរសេរក្នុងសៀវភៅ Journey to the Center of the Earth នឹងសុទ្ធតែជារឿងពិតទាំងអស់អស់ខ្ញុំព្រឹកប្រាប់ឈ្មោះរបស់នាងបាននាងមានឈ្មោះថា Hannah បន្ទាប់មកនាងក៏បានសួរថាតើមូលហេតុអ្នកទាំងពីរមកទីនេះដើម្បីអ្វី Trevor ប្រាប់ថាគាត់នឹងគឺជាគ្រូខាងវិទ្យាសាស្ត្រដូច្នេះហើយគាត់បានដឹងថា Sensor តាក់ទងនឹងការរញ្ជួយដីនឹងវាធាក់ចំនួន30ដងដូច្នេះក្នុងនាមគាត់ជាអ្នកវិទ្យាសាស្ត្រគាត់គួរតែមកពិនិត្យថាតើវាអាចនឹងមានរញ្ជួយផែនដីនៅទីនោះឬមួយក៏អត់បើតាមពិតទៅគាត់គ្រាន់តែនិយាយកុហកទេបន្ទាប់មកនាងក៏បានសម្រេចចិត្តជួយពួកគេក្នុងការទៅកន្លែងនោះដែលតម្រូវឲ្យពួកគេឡើងលើភ្នំយ៉ាងខ្ពស់ដើម្បីទៅដល់កន្លែងគោលដៅរបស់ពួកគេបើភ្នំពិតជាធំមែនទែនអ្នកទាំងអស់គ្នាអើយតែទេសភាពក៏ស្អាតមែនស្ទើរដែរនៅ Iceland បាទតាមពិតដោយសារតែលោក Trevor នឹងបានអានសៀវភៅដែលត្រង់ Journey to the Center of the Earthដែលនិយាយថា Sniffels បាទជាឈ្មោះភ្នំមួយដែលមាន Portal ឆ្លងពេលវេលានឹងអាចបញ្ជូនពួកគេទៅកាន់ Snow នៃផែនដីហញ្ញានេះក៏បានប្រាប់ថាឥឡូវនេះជុំនិយាយតទៅនឹងរឿងសិភៅនោះទៅចាប់ផ្ដើមរក Sensor របស់គាត់វិញល្អជាងប្រញាប់ទៅផ្ទះផងឥឡូវនេះពួកគេបានរកឃើញ Sensor នោះហើយប៉ុន្តែ Trevor បានចាក់យកប្រអប់ខ្មៅចេញពី Sensor នោះដើម្បីឲ្យដឹងព័ត៌មានតទៅនឹងរឿងកើតឡើងកាលពី10ឆ្នាំមុនដូច្នេះប្រអប់ខ្មៅនេះអាចនឹងប្រាប់តទៅនឹងរឿងមូលហេតុអ្វីបានជាម៉ាក់នឹងបានបាត់ខ្លួនកាលពី10ឆ្នាំមុនប៉ុន្តែស្ថានភាពដូចជាមានរន្ទះខ្លាំងដូច្នេះហើយហញ្ញានិងស៊ីនឹងបានចូលទៅក្នុងរោងភ្នំរីឯ Trevor របស់យើងវិញបានព្យាយាមដកអាបំពង់នោះបន្ទាប់ពីដករួចសាប់តែរន្ទះដាញ់បាញ់គាត់ដាញ់បាញ់រហូតដល់រោងភ្នំដែលបណ្ដាលឲ្យរោងភ្នំនោះបាត់ទ្វារចិត្តបាននៅតែធ្លាក់ថ្មរាប់តោនបាត់ហើយដូច្នេះមិនអាចបើកទៅចេញមកក្រៅបាននោះទេឥឡូវនេះក្នុងស្ថានភាពបែបនេះអ្នកដែលភ័យជាងគេគឺស៊ីនបាទខ្ញុំក៏ភ័យដែរអ្នកនរគ្នាអើយយើងចាប់តែម៉ូដែលបាន hiking ឡើងភ្នំអញ្ចឹងស្រាប់តែបានឡើងភ្នំម្ដងបែរជាជាប់ទៅក្នុងរោងភ្នំទៅវិញភ័យញ័រខ្លួនតែម្ដងឥឡូវនេះ Trevor បាននាំពួកគេនឹងដើរមកចូលក្នុងរោងភ្នំដល់ល្ងឹតឆ្លុបតែម្ដងហើយ Trevor នឹងវិញនឹងធ្លាក់ចុះពីលើភ្នំនោះប៉ុន្តែស្រូវបានឲ្យហញ្ញានឹងចាប់តន់ហញ្ញាក៏បានរកផ្លាកមួយបានប្រាប់ថាចុះទៅខាងក្រោមនោះគឺសុវត្ថិភាពប៉ុន្តែស៊ីនរបស់យើងក៏ថាអូយដូចមិនហ៊ានទៅទេបានល្ងឹតឆ្លុបបែបនេះខ្ញុំខ្លាចណាស់Trevor នឹងក៏ចង់បោះភ្លើងទៅខាងក្រោមក៏ចង់ដឹងថាវានឹងមានចម្រើប៉ុណ្ណាប៉ុន្តែប្រសាប់តបើកភ្លើងនោះទៅសັບតែឆាប់ចេះជាមួយអញ្ចឹងបណ្ដាលឲ្យមានការផ្ទុះជាខ្លាំងអញ្ចឹងបានន័យថានៅលើអញ្ចឹងនឹងគឺវាមានម្សាំងម្យ៉ាងដែលអាចធ្វើឲ្យមានការឆាប់ឆេះផ្ទុះបានដូច្នេះពួកគេក៏សម្រេចចិត្តក្នុងការប្រើប្រាស់បំពង់ភ្លើងធម្មតាវិញបន្ទាប់ពីនោះពួកគេក៏ដឹងថាអញ្ចឹងចម្រើនឹងវាអត់ជ្រៅទេតាមតែការទម្លាក់អំពូលនឹងទៅ
ឥឡូវគេទាំង3នេះក៏បានចោះដំណើរគ្នាប៉ុន្តែស៊ីនរបស់យើងនៅតែមានការភ័យខ្លាចជាខ្លាំងហ៊ីមិនដឹងគេខ្លាចយឺមនឿក៏ខ្ញុំមិនដឹងយ៉ាងម៉េចទេអ្នកគ្នាប៉ុន្តែខ្ញុំមានអារម្មណ៍ថាស៊ីនពិតជាល្អសើចមែនទែននៅពេលដែលគាត់ខ្លាចបែបនេះប៉ុន្តែវាមិនមានអ្វីកើតឡើងជាធំដុំនោះទេឥឡូវពួកគេនេះក៏បានចោះមកដល់ផ្នែកខាងក្រោមនេះហើយចុះមកដល់ខាងក្រោមបានឆ្កែបន្តិចនេះពួកគេក៏បានប្រទះឃើញអាចរទេះមួយដែលសម្រាប់ដឹកអីវ៉ាន់នឹងចេញទៅខាងក្រៅនោះដូច្នេះពួកគេក៏ថាពួកគេគួរតែឡើងជិះរទេះនេះហើយដើម្បីបានចេញទៅខាងក្រៅរួចតែខ្ញុំថាដូចជាមិនសុវត្ថិភាពទេអ្នកទាំងអស់គ្នាហើយឥឡូវនេះពួកគេកំពុងតែជិះរទេះនឹងចុះមកហើយប៉ុន្តែដល់កន្លែងគំនិតមួយនេះសត្វតែវាចុះចោតយកតែម្ដងចោតមែនទែនតែម្ដងតែគាត់បើសិនយើងជិះបន្តវិញប្រកាសជាមានអារម្មណ៍ថាលួសពលឹងតែម្ដងឥឡូវនេះពួកគេទាំងអស់គ្នានឹងបន្តពីមានការចោះចោតបែបនេះម្នាក់ៗស្រែកមាត់ប៉ប៉ិនខ្លាំហើយអ្នកទាំងអស់គ្នាអើយស្រែកយកតែម្ដងចុះកំពស់ប៉ុណ្្នឹងវាមិនអស់ចិត្តទេសាប់តែដល់ផ្លូវមួយនឹងវាដាច់ផ្លូវទៀតបន្តមកហើយពួកគេក៏បានធ្វើឲ្យរទេះនឹងរត់កាន់តែលឿនហើយក៏បានហោះមកផ្លូវមកខាងទីនឹងបានសម្រេចតែមិនអាចសើចចេញទេដល់ផ្លូវនោះពួកគេបែកជា3បន្តមកផ្លូវរបស់ហញ្ញានឹងក៏មានបញ្ហាមុនគេគឺផ្លូវនឹងគឺផ្លូវនឹងដាច់យកតែម្ដងបន្តមកនេះក៏បានហក់មកលើរទេះរបស់ Trevor នឹងបានសម្រេចប៉ុន្តែអត់ទាន់បានរួចខ្លួនទេពួកផ្លូវរបស់ Trevor នឹងក៏បានទាល់ដូចគ្នាដូច្នេះនាងក៏បានយកខ្សែចងពួកគេនឹងឲ្យជាប់នឹងផ្លូវហើយក៏បានហក់ចុះទៅលើរទេះនោះទាន់រីឯស៊ីនរបស់យើងវិញជិះរទេះនឹងក៏ថាសบายទៅវិញដែលបណ្ដាធ្វើឲ្យហញ្ញានឹង Trevor នឹងមានអារម្មណ៍ថាមនុស្សខកគឺជាស៊ីនសោះសើចចេញទៅរួចឯនេះភ័យឡើងបាសក់ទៅហើយឥឡូវយើងចូលមកដល់សេតរបស់យើងបន្តទៀតបន្តមកពួកគេក៏បានចូលតាមអារងដែលរទេះនឹងបុកពេលចូលមកដល់ទីនោះពួកគេក៏បានប្រទះឃើញថាមានរ៉ែត្បូងរ៉ែពេជ្រនិងរ៉ែមានតម្លៃផ្សេងៗទៀតជាច្រើនដែលធ្វើឲ្យស៊ីនរបស់យើងនឹងបានលួចយកចូលក្នុងកបោបខ្លះយីបើមកចឹងឯងបើមិនយកដូចវាពេកចឹងណាប៉ុន្តែជប់សិនពួកគេទាំងអស់គ្នានឹងកំពុងតែឈរនៅលើថ្មមួយប្រភេទដែលត្រូវបានគេស្គាល់ថាថ្មដែលស្ដើងបន្តមកម្នាក់ម្នាក់បាននាំគ្នាភ័យបើកភ្នែកប៉ិនពីងបាទអញ្ចឹងថ្មនឹងវាប្រៀបដូចជាកញ្ចក់ចឹងបើមានអ្វីធ្លាក់ទៅលើវាបណ្ដាលធ្វើវានឹងប្រេះបែកហើយបែកពួកគេនឹងមិនដឹងថាទៅខាងក្រោមទៅដល់ណាទៀតទេហើយភ្លាមនោះសាប់តែស៊ីនរបស់យើងធ្វើឲ្យក្របត្បូងពេជ្ររបស់គាត់នឹងធ្លាក់ចុះមកហើយវាធ្លាក់ចុះទៅក្នុងថ្មឬសូម្បីតែច្រាច់ប៉ុន្តែពួកគេបានសើចវាមិនអីទេថ្មនេះក្រាស់ដែរតើវាអត់ស្ដើងទេប៉ុន្តែមួយសន្ទុះក្រោយមកសັບតែធ្លាក់ទៅទាំង3នាក់អញ្ចឹងដល់ពេលពួកគាត់ធ្លាក់ចូលទាំង3នាក់អញ្ចឹងធ្លាក់មកសន្ទុះក៏អត់បានចាប់អារម្មណ៍អីទេបន្ទាប់ពីធ្លាក់យូរពេកអត់ដល់ដី Trevor បានស្រែកថាយើងនៅតែធ្លាក់ទៀតរីអ្នកផ្សេងវិញបន្ទាប់ពីលឺសូរបែបហ្នឹងនាំគ្នាស្រែកតាមដែរស្រែកដូចជូករឹងជ្រុញអញ្ចឹងអ្នកទាំងអស់គ្នាបន្ទាប់មកធ្លាក់មកដល់ខាងក្រោមបន្តទៀតសັບតែមានទឹករួចហើយពួកគេក៏បានធ្លាក់ចូលមកក្នុងទឹកហើយក៏បានឡើងមកពីភពមួយផ្សេងទៀតដ៏អស្ចារ្យនៅកន្លែងនេះគឺបង្ហាញឲ្យមានឃើញថាបាក់សៃទាំងអស់ហ្នឹងជាបាក់សៃអកេសនីដែលអាចបញ្ចេញភ្លើងបានឥឡូវវងបាក់សៃនេះបាននាំពួកគេមកកាន់ពិភពមួយផ្សេងទៀតដែលអស្ចារ្យមែនទែនដែលវាមានរុក្ខជាតិមានសត្វនិងមានទឹកហើយមានព្រះអាទិត្យទៀតមិនមែនជាព្រះអាទិត្យជាប្រភេទឧស្ម័នម្យ៉ាងដែលបង្កើតទៅជាកម្ដៅអីចឹងអ្នកទាំងអស់គ្នាដូច្នេះរឿងនៅក្នុងសៀវភៅ Journey to the Center of the Earth គឺជារឿងពិតទាំងអស់ដែលបណ្ដាលឲ្យហញ្ញារបស់យើងគិតសាជាថ្មីហើយសោកស្ដាយនឹងការដែលនិយាយថាឪពុករបស់នាងនឹងមកនឹងជាមនុស្សឆ្កួតអញ្ចឹងក្នុងសៀវភៅនោះបានរៀបរាប់តាក់ទងនឹងរុក្ខជាតិនិងអ្វីផ្សេងៗជាច្រើននៅកន្លែងនេះហើយមានទាំងផ្សិតយក្សថែមទៀតផងប៉ុន្តែនៅខាងក្រោមដីនេះគឺវាមានការរញ្ជួយជានិច្ចពីព្រោះវានៅក្នុងស្នូលនៃផែនដីឥឡូវនេះពួកគាត់កំពុងតែបន្តការដើរដើររហូតរកផ្លូវមកផ្ទះបាទហើយឥឡូវគាត់ដើរក៏បានដើរប្រទះឃើញកន្លែងស្នាក់នៅរបស់ម៉ែកហើយក៏ឃើញថាមានសិភៅកត់ត្រារបស់ម៉ែកថែមទៀតផងរីឯហញ្ញាវិញនាងបានដើរស្រាវជ្រាវតាក់ទងនៅក្នុងព្រៃនោះទាំងអស់តែម្ដងរួចក៏បានឃើញសាកសពរបស់ម៉ែកដូច្នេះហើយពួកគេក៏បានយកសាកសពរបស់ម៉ែកនឹងកប់ហើយ Trevor នឹងក៏បានអានអាសិភៅកំណត់ហេតុរបស់ម៉ែកនឹងដែលម៉ែកនិយាយតាមពិតទៅគាត់ចង់ទៅជួបកូនគាត់ណាស់ប៉ុន្តែគាត់មិនអាចរត់រួចដែលរឿងនេះធ្វើឲ្យស៊ីនរបស់យើងនឹងកំសត់តែម្ដងគាត់មានការសោកស្ដាយព្រោះគាត់ចង់ជួបពួករបស់គាត់ដូចគ្នាឥឡូវនេះពួកគេក៏បានបន្តក្នុងការអានសិភៅកំណត់ត្រារបស់ម៉ែកបន្តទៀតរួចក៏បានដឹងថាពួកគេត្រូវតែចាក់ចេញពីទីនេះព្រោះបន្តិចទៀតនឹងសីតុណ្ហភាពនឹងអាចឡើងខ្ពស់មែនទែនរហូតដល់អាចធ្វើឲ្យពួកគេនឹងខ្លោចខ្លួនស្លាប់អញ្ចឹងនៅក្នុងការណែនាំរបស់ម៉ែកនៅក្នុងសិភៅរបស់គាត់នឹងបានប្រាប់ថាពួកគេនឹងត្រូវទៅទិសខាងជើងឆ្លងមហាសមុទ្រអញ្ចឹងបានន័យថានៅក្នុង The Center of the Earth នឹងវាប្រៀបដូចជាមានភពមួយផ្សេងទៀតអញ្ចឹងនៅក្នុងសតវផែនដីយើងព្រោះវាមានមហាសមុទ្រមានខ្យល់មានពពកអីដូចគ្នាអញ្ចឹងពេលពួកគេទៅដល់ទិសខាងជើងនឹងពួកគេត្រូវទៅរក River មួយនឹង River មួយនឹងធ្វើការបញ្ជូនពួកគេនឹងតាមរយៈការបញ្ជូនឧស្ម័នដោយទឹកនឹងហូរចូលទៅក្នុង Lava ក្តៅនឹងវាបណ្ដាលឲ្យផ្ទុះចេញជាឧស្ម័នហើយបុកពួកគេនឹងឡើងមកខាងលើដោយបន្ទុះភ្នំភ្លើងអញ្ចឹងត្រង់កន្លែងនឹងខ្ញុំសង្ឃឹមថាអ្នកទាំងគ្នានឹងងាយយល់ពីព្រោះពេលដែលទឹកនឹងធ្លាក់មកចំកំអែភ្នំភ្លើងក្តៅខ្លាំងវាមិនបង្កើតជាឧស្ម័នឬមួយក៏ជាខ្យល់យ៉ាងខ្លាំងនឹងបុកមនុស្សយើងនឹងឲ្យហោះឡើងទៅលើចេញមកពីកំពូលភ្នំបានប៉ុន្តែពួកគេនឹងត្រូវតែរកអ្វីជិះឲ្យបានបើមិនអញ្ចឹងទេទឹកនឹងគឺទឹកក្តៅបាទមិនមែនជាទឹកត្រជាក់ទេបើអត់មានអីទេពួកគេនឹងស្លាប់ដោយសារកម្ដៅទឹកនឹងដដែលអញ្ចឹងចង់ដឹងថាពួកគេធ្វើយ៉ាងណានោះយើងមានតែតាមដានបន្តទៀតទាំងអស់គ្នា
ដូច្នេះពួកគេក៏បានឃើញវិធីដែលធ្វើការឆ្លងមហាសមុទ្រនេះបានយ៉ាងលឿនគឺដោយការប្រើប្រាស់ទូកហើយការប្រើប្រាស់ក្តោងដ៏ធំរបស់ពួកគេនោះបន្ទាប់មកពួកគេក៏បានទទួលជោគជ័យក្នុងការបង្កើតទូកនិងក្តោងហើយក៏បានធ្វើដំណើរឆ្លងកាត់មហាសមុទ្រនេះប៉ុន្តែក្នុងកំឡុងពេលធ្វើដំណើរឆ្លងកាត់មហាសមុទ្រនេះក៏សាប់តែមានភ្លៀងមានខ្យល់ធ្លាក់និយាយទៅនៅក្នុងស្នូលនៃផែនដីនេះគឺមានលក្ខណៈដូចនៅលើភពយើងធម្មតាអញ្ចឹងនៅខាងក្រៅផែនដីយើងដូចគ្នាប៉ុន្តែក្នុងកំឡុងពេលធ្វើដំណើររបស់ពួកគេនឹងសាប់តែនៅក្នុងសមុទ្រនឹងមានសត្វផ្សេងៗជាច្រើនបានដេញតាមពួកគេហើយពួកគេគិតថានៅក្នុងនឹងគ្មានសត្វអ្វីទេតែមួយសន្ទុះក្រោយមកសាប់តែមានត្រីបាទត្រីនឹងមាត់ធំជាងខ្លួនទៅទៀតបានហក់មកខាងពួកគេអញ្ចឹងពួកគេក៏បានធ្វើការវាយតទល់ជាមួយនឹងត្រីនឹងតែ3នាក់នឹងតែម្ដងទៅប៉ុន្តែមួយសន្ទុះក្រោយមកសាប់តែមានសត្វផ្សេងទៀតមកស៊ីត្រីនឹងអញ្ចឹងសត្វនឹងវាស៊ីតែត្រីមាត់ធំនឹងទេវាអត់ស៊ីមនុស្សនោះទេរួចហើយពួកគេក៏បន្តដំណើរទៅមុខទៀតប៉ុន្តែអាក្តោងរបស់ពួកគេនឹងសាប់តែមានការទាញខ្លាំងពេកបណ្ដាលឲ្យវានឹងរបូតដូច្នេះហើយស៊ីនរបស់យើងក៏បានហក់ទៅចាប់រួចហើយក្តោងក៏បានទាញស៊ីនឹងហោះទៅបាត់ទៅឥឡូវនេះពួកគេទាំងអស់គ្នានឹងបានចែកជា2ក្រុមទី1គឺស៊ីនទី2ទៀតគឺហាន់យ៉ានិង Trevor រួចហើយពួកគេនឹងមានគោលដៅដូចគ្នាគឺទៅទិសខាងជើងរហូតហើយនៅ Trevor នៅបានមកដល់កន្លែងមួយរួចពួកគេបានសម្រាកហើយនៅកន្លែងនោះសត្វតែរុក្ខជាតិបីសាយនឹងបានធ្វើការវាប្រហារមកលើពួកគេបន្ទាប់មកពួកគេក៏បានធ្វើការវាតទល់ទៅវិញជាពិសេសតាក់ទងនឹង Trevor តែម្ដង Trevor នឹងបានធ្វើការវាជាមួយនឹងរុក្ខជាតិនឹងរីឯហញ្ញារបស់យើងក៏ត្រូវបានរុក្ខជាតិនឹងរឹតកនាងប៉ុន្តែត្រូវបាន Trevor នឹងជួយទាន់ដោយដករឹសចេញរួចហើយនាងក៏បានរួចផុតពីគ្រោះថ្នាក់នេះហើយស៊ីនរបស់យើងវិញបានដើរមកដល់កន្លែងមួយនៅកន្លែងនោះគឺមានរឿងចំណាយកាលឡើងដូចគ្នាគឺវាមានថ្មឆក់បានន័យថាថ្មនឹងដូចជាដីឆក់អញ្ចឹងអញ្ចឹងបានន័យថានៅក្នុងកម្រិតមួយដែលសំរុំនឹងថ្មនឹងគឺវារក្សាលំនឹងវានៅស្មាធិអញ្ចឹងរហូតប៉ុន្តែថ្មនឹងក៏មិនមែនស្រួលក្នុងការអ្នកទាំងអស់គ្នាកាន់ដែរព្រោះវាមានការប៉ាំងប៉ើបើសិនជាយើងអត់ប្រយ័ត្នទេយើងនឹងធ្លាក់ទៅខាងក្រោមនឹងស្លាប់តែថ្មនឹងវានឹងឡើងមកលើវិញតែស៊ីនក្នុងកំឡុងពេលធ្វើដំណើរឆ្លងកាត់ថ្មនោះក៏មានគ្រោះថ្នាក់បន្តិចបន្តួចដែរប៉ុន្តែដូចជាមិនបន្តិចបន្តួចទេគឺវាធ្ងន់ធ្ងរដែរបើយើងធម្មតាក៏មានការភ័យខ្លាចដែរប៉ុន្តែដោយសារតែការព្យាយាមនិងភាពវៃឆ្លាតខ្លួនក៏បានរួចផុតហើយក៏បានឡើងមកដល់ត្រើយសុវត្ថិភាពបានដល់ជោគជ័យ Trevor នឹងក៏បានតាមរកឲ្យស៊ីនដដែលហើយស៊ីននឹងក៏បានមកដល់កន្លែងមួយទៀតដែលមានឆ្អឹងដាយណូស័រយ៉ាងធំអញ្ចឹងកន្លែងនេះគឺជាទឹកដីរបស់ដាយណូស័រហើយមើលទៅនិយាយមិនទាន់ផុតផង់ស្រាប់តែដាយណូស័រចេញមកមែនឥឡូវមកដល់ Trevor របស់យើងវិញបានប្រាប់ហញ្ញាថាគាត់នឹងមកតាមរកក្មួយប្រុសរបស់គាត់រីឯហញ្ញានឹងបានថាមួយខ្សឺតបាទមុននឹងលាគ្នាហើយនេះជាអ្នកតាមរកអ្វីសម្រាប់ជីកក្នុងការធ្វើដំណើរតាមទន្លេនោះរីឯស៊ីនរបស់យើងវិញសັບតែបានជួបដាយណូស័រសំឡប់ចិត្តបាទដាយណូស័រនេះហៀទឹកមាត់ដូចហៀទឹកស្អីមិនដឹងទេអ្នកទាំងគ្នាបែបហាវខ្លាំងមើលទៅវាអីអត់មានអីស៊ីទេនៅកន្លែងនេះរួចដាយណូស័រនោះក៏បានដេញតាមប្រហារស៊ីនហើយស៊ីនក៏បានព្យាយាមរត់យ៉ាងលឿនរត់ចូលមកក្នុងរូងភ្នំមួយរីឯ Trevor របស់យើងនឹងក៏បានមកតាន់ដូចគ្នាហើយ Trevor នឹងក៏បានវាយថ្មនឹងកំទេចរួចដឹកដៃរបស់ស៊ីននឹងចេញមកខាងក្រៅរត់ប៉ុន្តែដាយណូស័រនោះក៏បានបុកថ្មនឹងទម្លុះតាមទៀតហ៊ីហ៊ីដាយណូស័រចិត្តក្រក់ចង់ស៊ីគេបាទចិត្តក្រក់ចិត្តឡើយទេរត់សិនទៅលោកដាយណូស័រនឹងកំពុងតែធ្វើការដេញពួកគេយ៉ាងកំហុកតែម្ដងដូច្នេះ Trevor បានឃើញថាកន្លែងនោះគឺជាដីស្ដាងដូច្នេះហើយខ្លួនក៏បានរត់ពងពីងដែរដោយដាយណូស័រនឹងដេញខ្លួនវិញរីឯស៊ីនរបស់យើងនឹងក៏បានរត់ទៅតាមផ្លូវផ្សេង Trevor នឹងក៏ចេះតែរត់ទៅរត់អត់មើលក្រោយតែម្ដងមិនតែដីនេះមិនព្រមបាក់សោះគាត់នៅតែបន្តរត់រហូតដល់តែរត់ទៀតរត់រហូតដល់កន្លែងមួយនោះសាប់តែបាក់ដីរួចហើយដាយណូស័រនឹងក៏បានធ្លាក់ចុះទៅខាងក្រោមប៉ុន្តែគាត់ក៏បានធ្លាក់មកតាមដូចគ្នាតែត្រូវបានស៊ីនរបស់យើងនឹងជួយទាន់ឥឡូវពួកគេទាំងពីរក៏បន្តដំណើរមកកាន់ទន្លេបាទទន្លេនឹងគឺជាទន្លេក្តៅរួចហើយក៏ប្រទះឃើញថាហញ្ញានឹងបានយកក្បាលដាយណូស័រយកមកជីកដូច្នេះពួកគេក៏បន្តដំណើរជីកជាមួយនឹងក្បាលដាយណូស័រនឹងទៅខាងមុខរហូតចេះតែជីកទៅហើយបាទតែជីករហូតដល់ទៅមុខនោះសាប់តែទឹកនឹងអស់រួចហើយក៏បានបុកជាមួយនឹងដីនឹងមានអារម្មណ៍ថារលាក់ដូចពួកគេនឹងជីកម៉ាស៊ីនបុកដីអញ្ចឹងរួចហើយក៏បន្តធ្លាក់មកដល់កន្លែងមួយដែលជាប្រហោងរោងនៃការផ្ទុះភ្នំភ្លើងបាទអញ្ចឹងរោងប្រហោងនឹងគឺជារោងដែលភ្នំភ្លើងនឹងផ្ទុះបញ្ចេញមកខាងក្រៅបាទគួរថ្នាក់មែនតែនកន្លែងនេះអញ្ចឹងតាមពិតទៅគាត់ជីកតាមផ្លូវអាទន្លេមួយនេះវាគួរតែមានទឹកនឹងហូរមកធ្លាក់តាមអាប្រហោងបន្ទុះភ្នំភ្លើងនេះប៉ុន្តែវាអត់មានទឹកសោះដូច្នេះហើយពួកគាត់នឹង stuck មិនឯថាជាប់នៅទីនោះតែម្ដងព្រោះវាគ្មានទឹកក្នុងការធ្វើប្រតិកម្មដើម្បីបញ្ចេញជាឧស្ម័នបុកពួកគេហោះមកខាងលើនឹងបានឡើយប៉ុន្តែពួកគេក៏បានដឹងថានៅក្នុងជញ្ជាំងវាមានភាពសើមហើយត្រជាក់ទៀតអញ្ចឹងបានន័យថាទឹកគឺមាននៅក្នុងជញ្ជាំងនេះអញ្ចឹងពួកគេត្រូវធ្វើយ៉ាងណាដើម្បីបំបែកជញ្ជាំងនេះឲ្យបានទឹកនឹងហូរទៅខាងក្រោមហើយនឹងបញ្ជាឧស្ម័នបុកពួកគេហោះមកខាងលើប៉ុន្តែអាកំអែភ្នំភ្លើងនឹងក៏បានឡើងមកខាងលើកាន់តែខ្ពស់ដែរពួកគេមានការភ័យខ្លាចមែនទែនប៉ុន្តែ Trevor នឹងបានស៊ីបជញ្ជាំងរួចក៏បានប៉ះម្សៅដែលជាប្រភេទម្សៅរំសេវនឹងអញ្ចឹងពួកគេធ្វើយ៉ាងណាឲ្យម្សៅរំសេវនោះផ្ទុះនៅជញ្ជាំងចុះទឹកនឹងហូរចេញមកខាងក្រៅបន្ទាប់មក Trevor ក៏បានប្រើអាបំពង់បញ្ចេញភ្លើងនឹងប៉ុន្តែដោយសារដីសើមពេកគឺវាអត់ទទួលបានជោគជ័យទេគាត់បានព្យាយាម2ដងអត់ទទួលបានជោគជ័យដូចគ្នា
ឥឡូវសល់មួយចុងក្រោយធ្វើយ៉ាងណាក៏ទៅតែទទួលបានជោគជ័យបន្តមកក៏ក្របបានព្យាយាមចងខ្លួនរបស់គាត់នឹងចោះមកខាងក្រោមរកកន្លែងដែលស័ក្តិសមពេលដែលគាត់ដាក់ចូលជាលើកចុងក្រោយសាប់តែវាហៀបរលត់ទៀតប៉ុន្តែវាមិនបរាជ័យនោះទេសាប់តែវាបញ្ចេញការភ្លើងមួយសន្ទុះក្រោយមកហើយក៏បានបង្កការផ្ទុះយ៉ាងខ្លាំងរួចទឹកក៏បានធ្លាក់ចុះមកខាងក្រោមប៉ះជាមួយនឹងម៉ាក់ម៉ាអញ្ចឹងកាលណាទឹកនឹងម៉ាក់ម៉ានឹងបុកបញ្ចូលគ្នាវានឹងបញ្ចេញជាឧស្ម័ននឹងខ្យល់យ៉ាងខ្លាំងរួចហើយក៏បានបុកពួកគេនឹងហោះឡើងទៅខាងលើហោះមួយទំហឹងតែម្ដងម៉ាហោះហើយអាខាងគូតពួកគេនឹងក៏ក្តៅដែរពីព្រោះវាទឹកក្តៅបាទហោះរហូតដល់មុខពួកគេដូចកមួនគេវាយកពិតចឹងអ្នកទាំងអស់គ្នារួចហើយក៏បានហោះចេញពីភ្នំនោះចុះមកខាងក្រោមបុកជាមួយនឹងចំការទំពាំងបៃជូរហើយបុកផ្ទះម្ចាស់ចំការលើសូតាបាំងដោយហេតុម្ចាស់ចំការនឹងមានការខឹងយ៉ាងខ្លាំងបន្ទាប់មកស៊ីនរបស់យើងនឹងបានយកគ្រាប់ពេជ្រមួយគ្រាប់នឹងយកមកដូរជាមួយនឹងម្ចាស់ចំការនោះហើយម្ចាស់ចំការនោះក៏បានប្រាប់ថាបុកបន្តទៀតចុះហើយទៅបុកធ្វើអីទៀតដូចមិនសូវសុវត្ថិភាពបានហង Trevor and Hannah នឹងក៏បានថប់គ្នាម្ដងទៀតឥឡូវពួកគេក៏បានត្រឡប់មកផ្ទះរបស់ពួកគេវិញហើយ Trevor របស់យើងនឹងក៏មានអាគារថ្មីរបស់ខ្លួនផ្ទាល់ដែរដោយសារប្រហែលជាដោយសារតែគ្រាប់ត្បូងដែលស៊ីនបានយកមកនោះហើយអញ្ចឹងវាបញ្ចប់យើងឃើញថាហានញ៉ានឹងបានមរណោជាមួយនឹង Trevor វិញហើយហើយ C នឹងបានមកលេងជាមួយនឹង Trevor ដដែលពេលបានចេញពីផ្ទះទៅក៏សាប់តែឃើញថាមានសត្វបក្សីអគិសនីមកតាមខ្លួនជាមួយពួកគេដូច្នេះហើយ C ក៏បានសួរថាតាមម្ដាយរបស់ខ្លួននឹងអាចនឹងអនុញ្ញាតឲ្យចិញ្ចឹមបានឬអត់បន្តមកបក្សីនោះក៏ហោះដូច្នេះរឿងនេះគឺចាប់ត្រឹមតែប៉ុណ្ណេះអញ្ចឹងអរគុណចំពោះការទស្សនារបស់អ្នកទាំងអស់គ្នាកុំភ្លេចចុច Like Share និង Comment បាទ Comment អីក៏បានបាទអរគុណសូមជម្រាបលាអីបូកុំភ្លេចចុច Subscribe មួយផង